ស្ដីប្រិមត្តទាំងអស់គ្នាថ្ងៃផងដែរមានរឿងមួយដែលមានចំណងជើងថាដំណើរទៅកាន់ព្រះនិព្វានមុននឹងចូលវីដេអូអ្នកនាងកុំភ្លេចចូលចុច like subscribe ឲ្យមានម្នាក់មួយផងដើម្បីជាកម្លាំងចិត្តឲ្យមានធ្វើវីដេអូបន្តទៀតផ្ដើមសាច់រឿងរបស់យើងគឺមានថាមានមនុស្សក្រុងកំពុងទៅវេគ្នាដើម្បីទៅជួយមនុស្សជាទីស្រឡាញ់របស់គាត់អញ្ចឹងគាត់មានឈ្មោះថាជូហបន្ទាប់ពីជូហរបស់យើងបានសម្លាប់កូនចៅរបស់អាប៉ែហ្នឹងហើយអេមីគឺអត់ដឹងថាអាប៉ែហ្នឹងគឺមានឈ្មោះអីទេក្នុងរឿងគេបានប្រាប់ទេគេក៏បានដកអាវមកដើម្បីសម្លាប់តួឯកប្រុសរបស់យើងនៅជូហមកឯងជូហរបស់យើងក៏បានធ្វើការបាញ់ទៅកាន់អាប៉ែហ្នឹងដែរក៏ប៉ុន្តែអាប៉ែហ្នឹងគឺខ្លាំងមែនតើគឺមិនអាចបាញ់ត្រូវវាទេញញឹមនៅក្នុងចិត្តគឺថាបានបាញ់សម្លាប់តួឯកប្រុសរបស់យើងដែលកំពុងតែជួយមនុស្សជាទីស្រឡាញ់របស់គាត់អញ្ចឹងណាបន្ទាប់មកគាត់ក៏បានធ្លាក់ក្នុងទៅកន្លែងសម័យខ្លួនមួយដែលមាននៅក្នុងភពផ្សេងមួយទៀតអញ្ចឹងណាក៏ស្រាប់នោះផងដែរគាត់គឺបាននៅខ្លួនវិញក៏បានបញ្ចេញទេពអប្សរមួយដែលបានប្រាប់គាត់សូមស្វាគមន៍មកកាន់កន្លែងដែលចាប់កំណើតថ្មីហើយគាត់គឺបានស្លាប់ហើយតែមុននឹងគាត់ស្លាប់គឺគាត់ឲ្យឱកាសតួឯកប្រុសរបស់យើងមួយដែលឲ្យទៅចាប់កំណើតទៅកន្លែងភពមួយទៀតទេពអប្សររបស់យើងក៏បានដាក់សំណួរទៅកាន់ជូហរបស់យើងថាតើឯងចង់រស់ទៀតឬក៏ស្លាប់តួឯកប្រុសរបស់យើងនៅពេលឃើញចឹងហើយគឺថាគាត់ចង់រស់ទៀតក៏បានសម្រេចចិត្តចូលក្នុងរាងកាយនោះមួយផ្សេងទៀតទៅរៀបនឹងអាប៉ែនោះចាក់សម្លាប់ហើយតួឯកប្រុសរបស់យើងតបក៏គាត់បានដឹងខ្លួនមកវិញហើយគឺថាអាប៉ែនឹងមានការភ័យខ្លាំងមែនតើប្រងនឹងសម្លាប់តួឯករបស់យើងក៏ប៉ុន្តែជួហនរបស់យើងគឺបានសម្លាប់ទាំងអាពីរអ្នកមកទៀតកាប់តែមួយកំបិតទេគឺដាច់ងាប់ទាំងពីរតែម្ដងបន្ទាប់ពីអាពីរអ្នកនឹងស្លាប់ហើយគឺថាអាពីរអ្នកទៀតគឺបានឃើញប៉ុណ្្នឹងគឺរត់តែម្ដងបាទតួឯកប្រុសរបស់យើងសពហ្នឹងក៏បានឈឺក្បាលខ្លាំងមែនតើសរបស់យើងក៏បានប្រាប់ថានេះគឺជាការដាំដុះធម្មពលវិញ្ញាណនៅក្នុងរាងកាយមួយនេះអាចគ្រប់គ្រងរាងកាយមួយនេះបានសម្រេចទេពអប្សររបស់យើងក៏បានដាក់បេសកកម្មទៅកាន់ជូហនរបស់យើងអញ្ចឹងណាគាត់ថាឲ្យធ្វើបេសកកម្ម3យ៉ាងគឺថាត្រូវធ្វើឲ្យបានធ្វើមិនបានទេជូហនរបស់យើងគឺបានស្លាប់តែម្ដងហើយក្នុងរាងកាយពិភពលោកមួយនេះគឺថាជូហនរបស់យើងនៅក្នុងរាងកាយនេះគឺថាគាត់គឺជាកូនកំព្រាគឺអត់មានអីទេគាត់មានបងប្អូនសាច់ញាតិអីទេកាត់មកកន្លែងនេះវិញគឺថាមានមនុស្សម្នាច្រើនខ្លាំងមែនតើក៏មានអាពីរអ្នកនេះដែលដើរមកស្មើដូចជាសង្ស័យអញ្ចឹងណាតួឯកប្រុសរបស់យើងក៏បានតាមដានអាពីរអ្នកហ្នឹងដែរពីរអ្នកហ្នឹងក៏បានរាយការណ៍ទៅកាន់មេគេអញ្ចឹងណាថាមានមនុស្សក្នុងស្លាប់នៅក្នុង3នាក់អញ្ចឹងទៅអាមេគេក៏បានហាប៉ែមួយហ្នឹងទៅក៏បានទៅនិយាយគ្នាអញ្ចឹងហាប៉ែហ្នឹងក៏បាននិយាយថាឲ្យចូលទៅនិយាយទៅចាំនៅចាំនៅក្រៅហើយគេបានដើរចេញទៅដើរស្ពស្មើចឡើងគឺថាជួហនរបស់យើងក៏បានកាន់ឈើមួយដើម្បីចាក់សម្លាប់អាប៉ែហ្នឹងចោលបបិទមាត់អាប៉ែមួយនឹងចោលប្រោយទៅពីអាប៉ែនឹងស្លាប់ហើយក៏តួឯកប្រុសរបស់យើងក៏បានរត់ពួនអញ្ចឹងណាតែមកអាប៉ែមេគេក៏បានមើលអញ្ចឹងទៅហើយអាប៉ែក្នុងដែរគឺមានឈ្មោះថាស៊ីពូទីនហើយស៊ីពូទីនក៏បានឃើញក្នុងពីហ្នឹងដូចជាមានរឿងអ្វីប្លែកគេក៏បានចាប់លើកអាពីហ្នឹងដើម្បីបោកចោលអញ្ចឹងណាភ្លាមនោះក៏បានឃើញសាកសពកូនចៅវាអញ្ចឹងទៅអាប៉ែស៊ីពូទីនក៏បានសួរថាណាគេបាយខ្លាំងឲ្យចេញមកបានឃើញប៉ុណ្ណឹងហើយចូលមកនេះខ្លាំងហើយលើកពីងបោកចោលខ្ទេចនៅពេលព្រឹកវិញជូហនរបស់យើងក៏បានដើរសក់ក៏មានអារម្មណ៍ថាដូចជាមានគេតាមដានគាត់អញ្ចឹងទៅតែមកគាត់ក៏បានដើរចូលកន្លែងមួយអញ្ចឹងទៅភ្លាមនោះក៏មានក្មេងប្រុសម្នាក់ដែលតាមដានជូហនរបស់យើងអញ្ចឹងណាព្រាមនឹងសម្រាប់ក្មេងប្រុសម្នាក់ណាគឺថាតួឯកប្រុសរបស់យើងក៏បានដឹងថាអូនមួយជាកូនក្មេងទេអូននឹងដែរគឺមានឈ្មោះថាស៊ីសៀវណាដោយក្មេងប្រុសម្នាក់នោះក៏បានសុំជំនួយជូហនរបស់យើងទៅថាប៉ែស៊ីឡៃស៊ីនេះក៏បានស្លាប់ឪពុកម្ដាយរបស់វាចង់ឲ្យជូហនរបស់យើងគឺជួយដោះស្រាយសងសឹកឲ្យវាផងរបស់យើងគឺថាដើរប្រុសនឹងដើរចេញទៅគឺថាអូនក៏បានហៅវានឹងប្រាប់រឿងគ្រប់យ៉ាងដែលជូហនយើងចង់ដឹងអញ្ចឹងណាតបមកជូហនរបស់យើងលឺប៉ុណ្ណឹងហើយក៏បានងាកទៅកាន់វាធ្វើវាភ័យខ្លាំងមែនតើតាមឡៃគឺថាឪពុកម្ដាយរបស់វានឹងនៅប៉ែស៊ីឡៃស៊ីនឹងដើម្បីជាសមាជិកនៃក្រុម Slayer 10មកឪពុកម្ដាយរបស់គាត់ក៏បានត្រូវរបួសដោយ Slayer 10និងស៊ុងអ៊ីហើយពួកអាហ្នឹងក៏បានលួចទ្រព្យសម្បត្តិឪពុកម្ដាយខ្ញុំពេលនោះឪពុកខ្ញុំក៏បានស្លាប់ដោយសារជំងឺរបស់យើងក៏បានសួរអូននឹងថាធ្វើម៉េចបានដឹងថាឪពុកឯងស្លាប់របស់យើងក៏បានគិតទៅដល់ទេពអប្សរប្រាប់គាត់ប្រាប់ថាទៅបញ្ចប់បេសកកម្មរបស់គាត់ក្នុងរយៈពេល3ថ្ងៃទៀតមិនចឹងទេជូហនរបស់យើងគឺបានស្លាប់អូតូតែម្ដងជូហនរបស់យើងក៏បានសួរទៅកាន់អូននឹងថាឲ្យគាត់ធ្វើម៉េចទៅអូនស៊ីសឺនណាក៏បានប្រាប់ជូហនរបស់យើងថាឲ្យទៅជួយសងសឹកឲ្យឪពុកម្ដាយរបស់វាផងចឹងណាជូហនរបស់យើងបានក្រោកឡើងនៅក្នុងសាលា Slayer មួយហ្នឹងគឺថាខំចាប់នោះដែលក៏មានកម្រិតខ្ពស់ជាងខ្លួនអីចឹងណាគឺថាសាលាគឺមិនធម្មតាសាមញ្ញទេបន្ទាប់ពីស្ដាប់រឿងរបស់ហើយជូហនរបស់យើងក៏បានយល់ព្រមនឹងអូនហ្នឹងទៅគាត់ក៏បានដើរចេញទៅកន្លែងមួយទៀតទៅជូហនរបស់យើងគឺដើរសុកក៏បានប្រទះឃើញផ្លែឈើមួយចឹងទៅគាត់ក៏បានយកមកផ្លែឈើហ្នឹងក៏បីយកមកហូបអញ្ចឹងទៅតមកក៏មានអ្នកយាមកម្មមួយក្រុមកំពុងតែដើររជូហនរបស់យើងប៉ុន្តែជូហនរបស់យើងគឺថាមកអត់ដូចនឹងកដាហ្នឹងទេគាត់បានញ៉ាំផ្លែឈើមកឡើងប៉ោងគាត់នៅស្តៀងគ្នាតិចតួចក៏វាមិននេះដែរអញជឿមកគេពីអ្នកយាមកម្មហ្នឹងមកគឺថាជូហនរបស់យើងគឺបានឃ្លៀងខ្លាំងមែនទែនក៏បានល្អថាឲ្យដឹងស៊ីស្អីទេនេះតមកក៏កាត់ទៅហាងមួយដែលមានលក់នំប៉ាវអញ្ចឹងទៅក៏បានដើរចូលទៅកាន់ហាងហ្នឹងអញ្ចឹងណាក៏តែឃើញអាប៉ែមួយដែលអង្គុយស៊ីនំប៉ាមួយហ្នឹងឯងដែលចង់ស្លាប់អញអញ្ចឹងណាទៅតាមជូហនរបស់យើងទៅជូហនរបស់យើងក៏បានមួយហ្នឹងទៅបានគេក្នុងចិត្តថាចាំមើលតែទៀតងាប់ឯង